đây có đôi chân mình số số sản xuất net off này sang đầu chia chẳng mà tam đan chúng mình video ca một điền cần đầu chia limit sầmรับเตรียม bạn độc tiền chẳng ca video mất cho man vừa làm hạt hái cứ pram làm hạt này cứ cho man đọc slide ấy nó video muốn chẳng này cứ video mà đầu tiết cứ chỉ hạt thu tại trong lần đọc slide cho nên đọc này nó làm hạt trong một phần này chẳng làm bay đăng tha làm hạtទាំងអស់នេះអាចជួយបងប្អូនបានបងប្អូនអាចបងប្អូនអាចទៅធ្វើបានហេតុទាំងអស់ហ្នឹងគឺរៀងសុទ្ធតែមិនកំណត់សំណួរសូនទាំងអស់អញ្ចឹងឥឡូវយើងដោះស្រាយជាមួយលំហាត់ប្រភេទឬទាំងអស់គ្នាអញ្ចឹងមកមានកំហុសឆ្គងត្រង់ណាសូមអធិស្ឋានផលសត្វខ្ញុំមិនមែនជាគ្រូទេខ្ញុំគ្រាន់តែជាសិស្សទេតែអាចជួយបញ្យល់អ្នកនរគ្នាបានណាអញ្ចឹងខុសឆ្គងសូមអធិស្ឋានអាចខមមិនប្រាប់ថាខុសឆ្គងកន្លែងណាស្ទើរត្រង់ណាតែខ្ញុំអាចកែប្រែជួយអ្នកនរគ្នាបានអញ្ចឹងកុំឲ្យខាត់ពេកយកតែយើងទៅធ្វើលំហាត់ទាំងអស់គ្នាឥឡូវខ្ញុំសូមដាក់ចម្លើយមួយចុះគឺដំណោះស្រាយសូមស្អាតទេសុំទោសតិចអូខេអញ្ចឹងយើងដោះស្រាយនៅលំហាត់ទី6ម្ដង copy វាអូខេបានផាពីនៅទីនេះតោះអញ្ចឹងនេះគឺជារៀងសន្លឹមដូចគ្នាដែរដោយសារតែយើងដឹងឲ្យវីដេអូមុនគឺយើងយកចំនួនទៅគឺយើងយកទៅចំនួនក្នុងនេះចំនួននៅក្នុងនេះអញ្ចឹងពេលយើងចំនួនទៅបើខាងលើនេះគឺវាឃើញឬការ៉េនៃ9គឺ3 13គឺ0ខាងក្រោមគឺ9 16ស្មើ0ដូចគ្នាអញ្ចឹងគេបានន័យថាវារៀង0លើ0អញ្ចឹងដើម្បីធ្វើវាបានគឺយើងធ្វើគុណនឹងកន្សោមឆ្លាស់គឺគុណកន្សោមឆ្លាស់តែមានន័យថាឆែ a បូក b អញ្ចឹងកន្សោមឆ្លាស់របស់វាគឺ a ដក b យល់តាមនឹងអត់អញ្ចឹងមានន័យថាគឺគុណនឹងកន្សោមឆ្លាស់អញ្ចឹងគឺធ្វើការគុណកន្សោមឆ្លាស់ដែលមានរឹសអញ្ចឹងនេះគឺកន្លែងដែលមានរឹសការ៉េគឺនេះគឺមានការ៉េអញ្ចឹងគឺភាគយកអញ្ចឹងយើងគុណកន្សោមឆ្លាស់និងភាគយកអញ្ចឹងកន្សោមឆ្លាស់របស់វាគឺ x 3បូកឬការ៉េនៃ x ន័យថាបើវាទៅនេះដកអញ្ចឹងកន្សោមឆ្លាស់របស់វាគឺអានឹងដែរតែនេះសញ្ញាបូកតែបើអានឹងសញ្ញាបូកកន្សោមឆ្លាស់របស់វាគឺសញ្ញាដកយល់អូខេអញ្ចឹងឥឡូវយើងសរសេរទៀតមកគឺកន្សោមឆ្លាស់របស់វាគឺ3បូកឬ x តន់អ្នកគ្នាបើអត់តន់ទេសូមអាចខាវីដេអូទៅមើលម្ដងទៀតក៏បានដែរអញ្ចឹងខាងក្រោមគឺគុណនឹងប៉ុណ្ណឹងដែរដោយសារតែបើយើងថែមខាងលើយើងត្រូវថែមខាងក្រោមដែរបើយើងថែមស្មើគ្នាវាអាចយើងអាចដាក់សញ្ញាស្មើជាបានទេយើងយល់បងប្អូនអញ្ចឹងគ្រាវិទ្យាគឺត្រូវតែស្មើគ្នាអាចប្រហែលទេអញ្ចឹងយើងគុណនឹងប៉ុណ្ណឹងយើងក៏ចែកនឹងប៉ុណ្ណឹងដូចគ្នាដែរអញ្ចឹងយើងសេស្មើទៀតមកខាងលើសំសេស្អាតតិចវាយើងស្អាតតោះចានេះយើងលុបវាអូខេ3ចឹងយើងមានប្រព័ន្ធមួយគឺ a ដក b ក៏តាឲ្យ a បូក b ដែលវាស្មើនឹង a ការ៉េដក b ការ៉េចឹងយើងមើលឲ្យយើងសង្កេតឃើញថាថងនេះគឺ a ទៅនេះគឺ b a b នេះគឺសញ្ញាដកនេះសញ្ញាបូកអញ្ចឹងចូលប្រព័ន្ធវាគឺ3ការ៉េដកឬ x ជាការ៉េអញ្ចឹងលើនៅក្រោមនេះគឺអត់មានអីក្រៅពីយើងគុណពលាតទេអញ្ចឹងគឺជាស្រ័យឈប់សិនខាងក្រោមនេះគឺខាងលើគឺយើងចូលរមុន a ការ៉េដល់ b ការ៉េអញ្ចឹងនេះគឺ9ដក x ទៅអ្នកនរគ្នាអញ្ចឹងឃើញថាខាងលើនេះវាស្មើ9ដក x ខាងក្រោមឃើញ9ដក x ដែរនេះគឺ9ដក x អញ្ចឹងយើងគួរតែគុណពលាតអត់គឺអត់ទេដើម្បីឃើញ9ដក x នៅខាងលើហើយខាងក្រោមក៏មាន9ដក x ដើម្បីសម្រួលបានអញ្ចឹងនេះយើងសេថា9ដក x ទៅថា3បូកឬ x អញ្ចឹងយើងសេស្មើទៅមក limit x ទៅដល់9នៃ3ក្រែគឺ9ដក x លើ9ដក x គេតាឲ្យ3បូកឬ x អញ្ចឹង9ដក x ឲ្យសម្រួលចោលបានសល់ limit x ទៅដល់9នៃ1លើ3បូកឬ x អញ្ចឹងចំនួន9ចោលគឺ3បូកឬក្រែ9គឺ3បូក6យើងមើលលើ6វាជាចម្លើយអូខេតទៅមហាតិកុំឲ្យសំញ៉ាំច្រើនខាត់ពេលអ្នកនរគ្នា copy មួយទៀតចឹងខ្ញុំសម្រាប់ទៅនេះpass តោះសត្វរៀងមកកំណត់ដល់អ្នកគ្នាសត្វរៀងមកកំណត់ចឹងចំនួនទៅ0ទីគឺ0 0បើយើងចំនួនទៅណា
នេះ x 0 គុណ2គឺ0 0មក1ឬក្រែនេះ1គឺ1ដល់1ស្មើ0នេះគឺ0ដែរអញ្ចឹងវារៀង0ដល់0ដែររៀងមិនកំណត់ឬក៏យើងដាក់ថាសេកាត់មកទៅគឺរៀង0ដល់0ចឹងត្រូវធ្វើដាក់ណាដើម្បីកុំឲ្យកាត់បន្ទុកយើងអញ្ចឹងនឹងសេស្មើទៅមក limit x ទៅរក0អញ្ចឹងខាងលើគឺមានគឺមានឬការ៉េដែលយើងត្រូវគុណនឹងអក្សរឆ្លាស់ដូចខ្ញុំបញ្យល់ហើយអញ្ចឹងគុណនឹង1បូក 2x ដក1ហ្នឹងគឺគុណនឹងអក្សរឆ្លាស់វាគឺសញ្ញាបូកនេះអញ្ចឹងគឺឬការ៉េនៃ1បូក 2x បូក1លើអាខំក៏ទៅគុណប៉ុណ្ណឹងដែរកុំឲ្យវាខ្វះបូក1អូខេអូសរស្អាតសោះជាស្រ័យដល់គ្នាអញ្ចឹងអូខេអញ្ចឹងយើងឃើញថាខាងលើចូលរមុន a ក្រេត3ក្រេហើយ x ក៏ទៅរក0នេះ a ក្រេត3ក្រេគឺ1បូក x អញ្ចឹងពេលដែលលើកជាក្រេទៅវាដាច់រើសហើយអញ្ចឹងយើងមិនបាច់សេទេតមកដក3ក្រេគឺ1អញ្ចឹង1ក្រេគឺនៅតែ1ដដែលលើអញ្ចឹង x ក៏តាឲ្យប៉ុណ្ណឹងទុកសិនអូខេឈប់អញ្ចឹងទុកប៉ុណ្ណឹងសិន1បូក 2x បូក1នៅក្រៅណាអញ្ចឹងខាងលើយើងឃើញ2x ចឹងអានេះ1ដក1គឺស្មើ0អញ្ចឹងត្រង់0នេះអញ្ចឹង0ដល់ 2x ទេលើ x ក៏តាឲ្យប៉ុន្តែដែរខ្ញុំខ្ជិលខ្សែសំទោសជាស្រ័យអញ្ចឹងខ្សែតទៀតមកខាងលើមាន x ខាងក្រោមមាន x គឺសម្រួលឆោបបានខ្ញុំអត់សេច្រើនទេស្ថាកុំឲ្យអ្នកនរនេះខាត់ពេលតទៀតចឹងណាទុកពេលសម្រាប់រៀនសូត្រឬក៏ធ្វើការផ្សេងបានកុំឲ្យខាត់ពេលមកវីដេអូខ្ញុំឆាត់ពេកអញ្ចឹងអានេះគឺយើងជំនួសប៉ុណ្ណេះចូលហ្នឹងមកខ្ញុំអត់ទេខ្ញុំទៅសេវិញដើម្បីខ្ញុំធ្វើការជំនួសx បូក1អញ្ចឹង limit x ក៏ទៅរក0ណាចំនួន0អញ្ចឹងពេលដែលយើងចំនួនត្រូវចាំថាបាត់ limit ហើយយើងអាច limit ចូលទៅពេលដែលយើងចំនួនហើយអញ្ចឹងឬក៏នេះ1បូក2គុណនឹង0គឺប៉ុន្មាន2គុណនឹង0គឺ0បូក1អញ្ចឹង0 0បូក1គឺ1ឬក៏នេះ1គឺ1មក1គឺ2 2ចេញ2ស្មើ1អូខេលឿនទេអូខេតែខ្ញុំកាត់ត្រឹងតែចោះឆាប់បានទៅមួយទៀតលឿនឆាប់បានទៅអ្នកនរគ្នាកុំភ្លេចកត់ឲ្យធ្វើមើលឲ្យធ្វើផងបើអត់ធ្វើទេគឺថាគ្មានខ្ញុំហ៊ាននិយាយថាគ្មានអ្នកចេះហ្មងតែយើងកត់បើយើងអត់អ្វីមួយបើយើងរៀនហើយកត់គឺអត់ចេះទេអត់ងាយចេះហ្មងអូខេអញ្ចឹងយើងឃើញនេះគឺឬការ៉េអញ្ចឹងគឺយើងត្រូវគុណនឹងកសំស្លាស់គឺឬ x បូកឬ5អញ្ចឹងយើងសេមក limit x គិតទៅរក5នៃនេះ x ក្រេដក25ហើយយើងគិតអាក្រោមគុណនឹងកសំស្លាស់ឬ x ដកឬ5ក៏តាឲ្យឬ x បូកឬ5ឬការ៉េហ្នឹងហើយអញ្ចឹងខាងលើក៏ត្រូវគុណប៉ុណ្ណឹងដែរខាងក្រោមគុណប៉ុណ្ណាខាងលើគុណប៉ុណ្ណឹងអញ្ចឹងយើងមើលខាងក្រោមក៏បានខាងមកខាងក្រោមសិនអញ្ចឹងខាងក្រោមវាចូលមុននេះគេ a ការ៉េដក3ការ៉េចុះស្មើឬការ៉េនៃ x លើកជាការ៉េគឺស្មើនឹងការ៉េគឺស្មើនឹង x ដកឬការ៉េ5លើកជាការ៉េគឺស្មើនឹង5ខាងលើយើងឃើញមើលខាងលើមាន a ការ៉េដក3ការ៉េមួយដែរគឺ x x ការ៉េដក25គឺ x ការ៉េដក25ការ៉េគឺស្មើនឹង x ដក5ក៏ថា x បូក5ទៅអត់អូខេអ្នកគ្នាច្បាស់អាចstop វីដេអូខ្ញុំសិនហើយទៅមើលមុននោះក៏បានដែរ x បូកឬ5សិនតែមកអញ្ចឹងយើងឃើញ x ដក5 x ដក5សម្រួលចោលx ក៏ទៅជិត5អញ្ចឹងអានេះអស់ហើយសម្រួលទៅអញ្ចឹងពីបាយសុំ1តែខ្ញុំអាចបិទសេបានអត់អូខេអញ្ចឹងសតតែលើទេនេះនឹង x បូកឬ5ចំនួន5ចូលទៅអញ្ចឹងពេលចំនួន5ទៅគឺបាត់ limit ហើយពេលដែលយើងចំនួនគឺបាត់ limit តែម្ដងអញ្ចឹងចំនួន5ទៅគឺ5បូក5គឺ10ក៏តាឲ្យឬការ៉េ5បូកឬការ៉េ5ឬការ៉េ5បូកឬការ៉េ5ឬការ៉េ5គឺ2ដងឬការ៉េ5អញ្ចឹង2គុណ10គឺ20 20ឬការ៉េ5 20ឬការ៉េ5 20ឬការ៉េ5អូខេចម្លើយវាប៉ុណ្ណឹងឃើញថាស្រួលប៉ុន្តែបើយើងធ្វើក៏មិនស្រួលប្រហែលដែរខែចឹងមកកាលទី9ម្ដងទៀតអ្នកគ្នាលំហាត់យល់ហាត់ពួក limit អញ្ចឹងថ្ងៃក្រោយខ្ញុំអាចនឹងធ្វើលំហាត់ផ្សេងទៀតអ្នកគ្នាបើចង់ដឹងថាខ្ញុំធ្វើលំហាត់អីដូចជាខ្ញុំចង់ធ្វើជា derivate ឬក៏មានលំហាត់ផ្សេងទៀតខ្ញុំអាចធ្វើនៅលំហាត់សិល្បៈកាយទី9សិល្បៈកាយគណិតអីចឹងឬក៏អាចទី12ដែរតែខ្ញុំមិនមែនជាសិល្បៈកាយតែខ្ញុំអាចធ្វើបានរៀនធ្វើបានអានសៀវភៅច្រើនអញ្ចឹងខ្ញុំអាចចែករំលែកអ្វីដែលខ្ញុំចេះបានអញ្ចឹងខាងលើគឺសន្មតថារៀង0 0មកណាអ្នកនេះគិតក្នុងចិត្តគឺ0 0ហើយហ្នឹងចំនួនទៅអូខេតើជាកុំខាត់ពេកសេទៀតមក
មើលវីដេអូសារវីដេអូមួយគឺ17នាទីនោះចឹងអាប់ឡូតម្ដងយូរដែរចង់កន្លះម៉ោងមកហើយចឹងយើងកុំឲ្យយូរពេកទៅសេកាត់ទៅចឹងខាងលើគឺឃើញឬក្រៃអត់អញ្ចឹងយើងត្រូវគុណនឹងកសំឆ្លាស់វាគឺគុណនឹងអានឹងដែរតែឆ្លាស់សញ្ញានៅកណ្ដាលគឺបោកអូខេលើអិចក្រៃបន្តមកទៀតគឺវាចូលប្រមុនហើយលើមៀតអិចកតចិត្ត0ណៃអញ្ចឹងនេះលើកជីក្រៃគឺដាច់រើឲ្យត្រូវអត់អញ្ចឹងដក3ក្រៃ3ក្រៃគឺ2 3គឺ2 3ក្រៃគឺ4ត្រូវអត់អូខេលើកអិចក្រៃអូខេអ្នកខ្ញុំខកអីមើលអត់គឺខុសមួយចឹងខាងលើគឺយើងគុណនឹងនេះគឺឬក្រៃនៃអិចក្រៃបូក4អញ្ចឹងខាងក្រោមធ្វើគុណប៉ុណ្ណឹងដែរធ្វើគុណនឹងប៉ុណ្ណឹងដែរអូខេចឹងនេះក៏ធ្វើគុណនឹងប៉ុណ្ណឹងដែរអិចក្រៃបូក4អូខេទីវែងពេកសំទោសឬក្រៃនេះកតាហើយពេលខ្ញុំបាក់សិនសិនវាយើងសេលើកញ្ចក់ iPad ចឹងវាមិនមែនជារឿងងាយស្រួលទេទីមៀតអិចក៏ទៅចិត្ត0ហើយចឹងខាងលើ4 10គឺស្មើ0សូមទៅអិចក្រៃចឹងអិចក្រៃកតាឲ្យឬក្រៃនៃអិចក្រៃបូក4បូក2អិចក្រៃលើអិចក្រៃក្រោមស្មើបានខាងលើនឹងសល់ប៉ុន្មានសល់តែ1ទេអិចក៏ទៅ0ហើយចឹងយ៉ាចឹងនេះសល់តែឬក្រៃនៃអិចក្រៃបូក4បូក2ចំនួន0ចូលទៅបាត់លីមីតហើយ0ក្រៃស្មើ0 0មក4គឺ4ឬក្រៃនៃ4គឺ2 2បូក2គឺ4ចម្លើយយើងគឺ1លើឬ4អូខេតោះបន្ថយលំហាត់ទៀតយើងញ៉ាំទៅសិក្សាអ្នកនេះកុំធ្វើកត់ចុះណាបើរៀនហើយមិនកត់គឺមិនចេះទេត្រូវចាំថារៀនហើយមិនកត់គឺមិនចេះទេរៀនហើយមិនកត់គឺមិនចេះទេចាំពីស្ដីនឹងទៅរៀនហើយមិនកត់គឺមិនចេះទេយើងចេះយើងអាចចេះបានប៉ុន្តែគឺមិនមែនចេះបានយូរទេប្រហែលថ្ងៃគឺមិនមែនថ្ងៃថារៀនហើយគឺតែយើងមិនកត់ទេតែបន្តិចគឺភ្លេចហ្មងតោះយើងចូលលំហាត់ទៀតតោះសុំតនិយាយច្រើនតិចមកអ្នកនរគ្នានេះពេកតោះលីមីតអិចកាត់ចិត្តមួយនៃអញ្ចឹងខាងក្រោមគឺឃើញឬក្រៃអត់អញ្ចឹងថាគុណនឹងកសំឆ្លាស់អញ្ចឹងយើងគុណនឹងកសំឆ្លាស់ទីប្របាភិវែងហើយមកព្រោះយើងគុណគឺត្រូវថែមអីអញ្ចឹងនេះយើងគុណនឹងកសំឆ្លាស់គឺឬក្រៃ x បូក1អូខេនេះយល់ហើយអញ្ចឹងនេះក្រៃ x បូក1តោះនេះគឺយើងដាក់មុខកញ្ចក់ដែរសារបើយើងដាក់មុខកញ្ចក់ទេមានន័យថា x នេះទៅឯងទេដក1ដែលគុណចូលក្នុងប៉ុណ្ណឹងតែដើម្បីឲ្យដឹងដើម្បីឲ្យត្រូវគឺយើងគុណប៉ុណ្ណឹងទាំងអស់ហ្នឹងគឺគុណជាមួយប៉ុណ្នេះន័យថាយើងយកប៉ុណ្នេះគុណថែបទាំងអស់នៅប៉ុណ្នេះយល់តោះកុំឲ្យឆ្កល់ច្រើនពេកយើងត្រូវដាក់មុខកញ្ចក់ទៅតោះអញ្ចឹងអាខាងក្រោមគឺចូលរួមមុនអាក្រែ3ក្រែអញ្ចឹងលីមីតអិចកាត់ចិត្ត1នៃដាក់ឬក្រែមកកុំវិញក៏បានដែរអញ្ចឹងនេះគឺ x ដក1អូខេអញ្ចឹងអ្នកគ្នាយល់មិនមែន x ដក1ថាតើដក3អ3ចឹងអាក្រែដក3ក្រែឬក្រែនៃ x លោកជាក្រែគឺ x ដក3ក្រែ3គឺ1ក្រែគឺ1នេះគឺប៉ុណ្ណឹងខ្ញុំសំកាត់ហ្នឹងណាអញ្ចឹងខាងលើគឺ x ដក1មិនបាច់ពលាតទេមួយដើម្បីសម្រួលមកខាងវិញនេះឃើញដូចគ្នា x ដក1ដក1សម្រួលចោលបានសល់លីមីត x កាត់ចិត្ត1នៃឬក្រែនៃ x បូក1ចំនួន x នៃ1ទៅឬក្រែនៃ1បូក1ឡើងឃើញ3មិនមែន3ទេគឺ2អសិស្សណាឃើញនិយាយលេងទេអញ្ចឹងឬក្រែនៃ1គឺ1 1គឺ2តោះអស់ហើយអញ្ចឹងហើយបើយើងក៏ដល់ទីបញ្ចប់ហើយលំហាត់របស់យើងគឺលំហាត់នេះគឺពិតជារៀងអែមស្រាមដែរអញ្ចឹងអ្នកនរគ្នាកុំតិចកត់ចុះណាបើមិនកត់ទេគឺមិនចេះទេអញ្ចឹងវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណអ្នកនរគ្នាសម្រាប់ការមើលវីដេអូហ្នឹងហើយកុំភ្លេចជួយចុច like subscribe ក៏បានអត់ក៏បានដែរមិនអីទេឲ្យតែគ្នាយើងបានចេះទៅតែបើមានបើចង់ជួយ subscribe អីអាចបានចុចបានដើម្បីខ្ញុំមានវាថាកម្លាំងមកឃើញ subscriber ច្រើនអញ្ចឹងដូចថាយើងមាន fan ច្រើនអញ្ចឹងយើងចង់ធ្វើវីដេអូអញ្ចឹងខ្ញុំក៏subscriber បានច្រើនទៅខ្ញុំធ្វើវីដេអូម្ដងច្រើនមកជួយចែកជូនអ្នកនរគ្នាណាអរគុណជម្រាបលាបើមានខុសឆ្គងក្នុងកន្លែងណាសូមអធិស្ឋានផងហើយអ្នកនរគ្នាអាច comment បានបើចង់ comment ចង់ខ្ញុំបរៀនពី limit ឬក៏ derivative ឬក៏ integral អីអាច comment នៅក្នុង comment របស់ខ្ញុំបានខ្ញុំអាចចេះខ្ញុំនឹងចែកជូនអ្នកនរគ្នាបានហើយចឹងអរគុណអ្នកនរគ្នាជូនពរសុខភាពល្អណាស់អ្នកនរគ្នាប្រឡងចប់អូខេតោះយើងប្រឡងជាប់សាធុតោះអរគុណអ្នកនរគ្នាបាយបាយជម្រាបលា